រឿង Neymar ត្រឡប់ទៅកាន់ Barcelona វិញស្ថិតនៅក្នុងភាពស្រពេចស្រពិលក្រោយជួបបញ្ហារបួសកាលពីយប់មិញនេម៉ាបានដាច់ចេញពីទីលានបន្ទាប់ពីរងរបួសផ្លូវនៅក្នុងជំនួប1ទៅ0របស់ប៉ារីសទៅលើក្រុមស្ខៀននៅក្នុងការប្រកួត Frank Cup កាលពីថ្ងៃពុធកីឡាករសញ្ជាតិប្រេស៊ីលរូបនេះត្រូវបានជំនួសដោយកីឡាករ Kylian Mbappe នៅនាទីទី60ពោលគឺ10នាទីបន្ទាប់ពីជួយឲ្យកីឡាករ Musken សុទ្ធបានក្របជ័យជំនះលោកប៉ូឈីតីណូគ្រូបង្វឹកក្រុម PSG បាននិយាយបន្ទាប់ពីការប្រកួតថាវាពិបាកដឹងណាស់ឥឡូវនេះយើងនឹងជួបជាមួយនឹងវិជ្ជបណ្ឌិតសម្រាប់ពេលនេះគឺវាពិតជាពិបាកនិយាយណាស់គាត់អាចនៅទីនោះប៉ះបាសេឡូណានាសប្តាហ៍ក្រោយខ្ញុំត្រូវការព័ត៌មានបន្ថែមតើគាត់រងផលប៉ះពាល់ដល់កម្រិតណាបើយោងទៅតាមកាសែតសារព័ត៌មានបានឲ្យដឹងថាកីឡាករវ័យ29ឆ្នាំរូបនេះគឺមានសង្ឃឹមថានឹងអាចជួយក្រុមនៅក្នុងការប្រឈមមុខជាមួយនឹងក្រុមបាសេឡូណានៅជើងទី1នៅវគ្គ16ក្រុមចុងក្រោយនៅឯខាំណូនៅថ្ងៃអង្គារទី16ខែកុម្ភៈការធ្វើតេស្តពិនិត្យនឹងត្រូវធ្វើឡើងនៅយប់ព្រឹកថ្ងៃស្អែកប៉ុន្តែ PSG គឺមានទស្សនៈនិយមថាតារាឆ្នាំរបស់ពួកគេនឹងមានឱកាសបង្ហាញមុខនៅក្នុងជំនួបជាមួយនឹងក្រុមបាសេឡូណាបើទោះបីជាយ៉ាងណានៅពេលនេះក្តីសង្ឃឹមមានក្តីសង្ឃឹមតិចណាស់នៅឡើយទេកាលពីដើមសប្តាហ៍នេះខ្សែប្រយុទ្ធកីឡាករអែនជែលឌីម៉ារីម្នាក់ទៀតរបស់ PSG ត្រូវបានគេដកខ្លួនចេញពីការប្រកួតនាពេលខាងមុខជាមួយនឹងបាសេឡូណាផងដែរដោយសារតែបញ្ហារបួសសាច់ដុំធ្ងន់ធ្ងរបងធំ Ramos អាចនឹងបន្តលេងនៅ Real Madrid ក្រោយប្រធានក្លឹបចូលលោកដៃសម្រាប់ពេលនេះគឺមិនទាន់មានកិច្ចប្រឹងប្រែងរវាង Sergio Ramos ជាមួយនឹងក្រុម Real Madrid នៅជុំវិញការពន្យារពេលនៅឡើយទេលោក Romano បានរាយការណ៍ថាការចរចាកំពុងតែស្ថិតនៅក្នុងចំហរងចាំប្រធានក្រុមរបស់ Real Madrid រូបនេះចង់បានកិច្ចសន្យារយៈពេល2ឆ្នាំជាមួយនឹងប្រាក់ខែដូចគ្នាដែលរូបគេតែងតែទទួលបានហើយក្រុមជើងឯកក្របខ័ណ្ឌ La Liga គឺមិនបានត្រៀមខ្លួនដើម្បីបំពេញតាមការទាមទារចង់បានរបស់ Sergio Ramos នោះទេប៉ុន្តែទោះបីជាយ៉ាងណាស្ថានភាពអាចនឹងផ្លាស់ប្ដូរបានប្រសិនណាបើប្រធានក្លឹបលោក Perez ចូលរួមដោយផ្ទាល់នៅក្នុងការចរចានេះព្រោះថាលោកមានទំនាក់ទំនងល្អជាមួយនឹងកីឡាករ Ramos ខ្លាំងក្រៅពីនេះគឺมันមានការចរចាណាមួយរវាង Sergio Ramos និង Manchester United ទេបើទោះបីជាមានរបាយការណ៍មុនក៏ដោយក្លឹបតែមួយគត់ដែលបានបង្ហាញចំណាប់អារម្មណ៍ទៅលើបុរសវ័យ34ឆ្នាំរូបនេះនោះគឺក្លឹបអ្នកមានបុណ្យបារាំងប៉ារីស Ramos បានសុទ្ធបញ្ចូលទីបាន3គ្រាប់និងបញ្ជូនបាល់មួយលើកនៅក្នុងការឆ្លងកាត់18ប្រកួតសម្រាប់ Real Madrid នារដូវកាលឆ្នាំ 2020-2021 ខណៈដែលបច្ចុប្បន្នខ្សែការពារដ៏ឆ្នើមរូបនេះកំពុងតែរងរបួសផងដែរKevin De Bruyne គឺមានការអាក់អន់ចិត្តជាខ្លាំងក្រោយ Manchester City ជះលុយធំនាំយក Messi Kevin De Bruyne មានអារម្មណ៍ថាតូចចិត្តក្រោយពី Manchester City ហាក់លែងយកចិត្តទុកដាក់ទៅលើខ្លួនក្រោយពួកគេចាប់អារម្មណ៍ចង់បានកីឡាករ Lionel Messi នេះបញ្ជាក់តាមការអះអាងរបស់កាសែតសារព័ត៌មាន The Athletic Kevin De Bruyne ត្រូវបានគេចាត់ទុកថាជាខ្សែបម្រើដ៏ឆ្នើមបំផុតនៅក្នុងពិភពបាល់ទាត់ដែលមានការអាក់អន់ចិត្តជាខ្លាំងដែលក្រុម McCube Manchester City បានផ្ដល់កុងត្រាថ្មីដែលមានតម្លៃតិចជាងអ្វីដែលគាត់ទទួលបាននាពេលបច្ចុប្បន្នក្រៅពីពួកគេហាក់ដូចជាត្រូវការថវិកាចាំបាច់នៅក្នុងការចំណាយទៅលើប្រាក់ឈ្នួលដ៏ច្រើនសន្ធឹកសន្ធាប់ទៅឲ្យខ្សែប្រយុទ្ធវ័យ33ឆ្នាំ Lionel Messi
ទោះបីជាយ៉ាងណារបាយការណ៍បានបន្តបញ្ជាក់ទៀតថា Manchester City ទំនងជានឹងឆ្លើយតបទៅនឹងតម្រូវការហេរ៉ាញ់វត្ថុរបស់ Kevin De Bruyne ដើម្បីការពារតារាឆ្នើមកំពូលរបស់ខ្លួនឲ្យនៅក្នុងក្រុមបន្តទៀតស្របពេលដែលម្ចាស់ពានរង្វាន់ Ballon d'Or 6សម័យកាលគឺត្រូវផុតកុងត្រាជាមួយនឹង Barcelona នៅចុងបញ្ចប់នៃរដូវកាលនេះគណៈដែលមានតែក្លឹបអ្នកមានមួយចំនួន2តែប៉ុណ្ណោះដែលបង្ហាញអំពីចំណាប់អារម្មណ៍និងមានសមត្ថភាពនាំយកលីណាមេស៊ីពោលគឺ Manchester City ជាមួយនឹង PSG នេះឯងក្រោយពីតាមស្មារតីកំណត់ត្រាបាសេឡូណាលោកពេបកាឡីឡាបបួរ Bayern ប៉ះគ្នាស្វែងរកជើងឯកខ្លាំងទៅលើពិភពលោកក្រុម Bayern Munich បានឈ្នះពានរង្វាន់លើកទី6របស់ពួកគេដោយប្រើរយៈពេលត្រឹមតែ8ខែតែប៉ុណ្ណោះលោកពេបកាឡីឡាបានរំលឹកថាក្រុមដែលធ្វើបានមុនគេនៅក្នុងការឈ្នះពានរង្វាន់6នៅក្នុងរដូវកាលតែមួយគឺត្រូវបានធ្វើដោយក្រុមបាសេឡូណារបស់លោកក្រុមជាកាតាឡានបាននិយាយបែបលេងសើចថាលោក Felix គួរតែដឹកនាំក្រុមប្រកួតជាមួយនឹងក្រុម Barcelona និង Bayern Munich ដើម្បីស្វែងរកថាអ្នកណាស័ក្តិសមនឹងទទួលបានពានទី7នោះលោកគ្រូបង្វឹក Manchester City លោក Pep Guardiola បាននិយាយនៅក្នុងសារពិសេសមួយទៅកាន់គ្រូបង្វឹករបស់ក្រុម Bayern Munich ថាខ្ញុំចង់និយាយទៅកាន់ Hansi ថាក្រុម Bayern Munich គឺជាក្រុមទី2ដែលឈ្នះពានរង្វាន់ចំនួន6ជាប់គ្នាមុនពេលធ្វើបានវាគឺជាក្រុមមួយទៀតគឺ Barcelona ប្រហែលជាខ្ញុំអាចហៅ Lionel Messi និងមិត្តរួមក្រុមរបស់គេហើយជាជើងលេងសម្រាប់ពានរង្វាន់ទី7ប្រាប់ខ្ញុំផងថាពេលវេលាណានិងកន្លែងណាកាលពីថ្ងៃប្រហោះនេះក្រុមបាល់ទាត់នៅក្របខ័ណ្ឌ Bundesliga បានឈ្នះពានរង្វាន់ជាលើកទី6របស់ពួកគេក្នុងរយៈពេល8ខែនេះដោយបានផ្ដួលក្រុម Tiger 1-0 ទៅលើវគ្គផ្ដាច់ព្រាត់ Club World Cup នេះគឺជាលើកទី1ហើយដែលក្រុមបាល់ទាត់ឈ្នះពានរង្វាន់ចំនួន6ចាប់តាំងពីបាសេឡូណារបស់លោក Pep Guardiola កាលពីឆ្នាំ2009នោះជាស្ដីក៏សម្គាល់កិច្ចព្រមព្រៀងបច្ចុប្បន្នរបស់លោក Pep Guardiola ជាមួយនឹង Manchester Cityនឹងដំណើរការរហូតទៅដល់ខែមិថុនាឆ្នាំ2023ហើយបើយោងទៅតាមប្រភពជាច្រើនបានឲ្យដឹងថាលោកគ្រូបង្វឹកសញ្ជាតិកាតាឡានរូបនេះមិនមានគម្រោងចាក់ចេញពីក្របខ័ណ្ឌព្រីមៀរលីកនៅក្នុងពេលឆាប់នេះនោះឡើយIsco នៅមកខំរីម៉ាឌ្រីដលក់ខ្លួនចេញម្ដងទៀតនារដូវក្តៅបន្ទាប់ពីពុនប៉ងចាក់ចេញបរាជ័យយោងទៅតាមលោករ៉ូម៉ាណូបានដឹងថា Isco នឹងព្យាយាមបង្ខំឲ្យខ្លួនចាក់ចេញពីក្លឹបរីម៉ាឌ្រីដនារដូវក្តៅខាងមុខនេះឲ្យតតែបានថ្លែងប្រាប់ទៅសារព័ត៌មានអ្នកកាសែតដ៏ល្បីរបស់អ៊ីតាលីខាងលើក៏បាននិយាយថា Isco មិនសប្បាយចិត្តនៅឯក្លឹបរីម៉ាឌ្រីដទៀតនោះទេលើកពីនេះទៅទៀតខ្សែបម្រើអន្តរជាតិសញ្ជាតិអេស្ប៉ាញវ័យ28ឆ្នាំរូបនេះចង់ចាក់ចេញពីក្រុមស្ដេចសតាំងតែពីខែមករាមកម្ល៉េះប៉ុន្តែត្រូវគ្រូបង្វឹកលោកស៊ីឌិនស៊ីដានរារាំងមិនឲ្យចាក់ចេញបញ្ហាបារម្ភខ្លាចគឺមានកីឡាករដទៃផ្សេងទៀតរបួសច្រើនគណៈដែលរៀលម៉ាឌ្រីដគឺមិនចង់ឲ្យកីឡាករវ័យ28ឆ្នាំរូបនេះខ្ចីជើងដោយគ្មានការដេញថ្លៃជាអចិន្ត្រៃយ៍សម្រាប់ខ្សែបម្រើប្រជាជនរូបនេះនោះទេស្របពេលដែល Isco នឹងបញ្ចប់យុទ្ធនាការបច្ចុប្បន្នជាមួយនឹងរាជធានីអេស្ប៉ាញកាលមកដល់ពេលនេះកីឡាករអេស្ប៉ាញគឺបានលេងត្រឹមតែ487នាទីតែប៉ុណ្ណោះនៅក្នុងការប្រកួតទាំងអស់សម្រាប់ក្រុមរបស់លោកស៊ីឌិនស៊ីដាន់